Bà xua đây ôn được ọc nế. Bà ngày ní môn nâng thừa cả bằng riêng nhâm có xong ở phê tô phòng đai trong cuộc ôn trà chi để bàn xùm nộm bố ôi lục rù thơ bởi thiên bọt tại sự đây mùi ní hay khó khăn mình bán thơ ối rồi xa tại lục ta đã bọc nhóm có từ tùa mùa nạ phiếp chẳng hỏi ngày ní dưới một mơ ông phí tại sự đây nâng từng ọc nế. Bà bởi thiên bọt bao dưới cứ như vậy thá cả ọc rúng chia cần lướt nông cả áp vọt sẽ thực kịch chủ bỏ sai. Bạn đối xong rồi đó muốn phơi tay sẽ đây muối dưới trôi chập đá mơ làm phí tức đau rồi bỏ tay sẽ đây bỏ dương thả tớ khi miền cô bồng nón trong ba là vậy vì dương. Bạn đầu tiên cái này giờ ông phí cả áp rung đại vị chia sẻ một hiệp này cha mình đồng mình đau bằng hạt bằng riêng ở chỉ đau viết chia cần lư men thay viết chia một số bài muối nấu nông ca áp vọt sẽ thực kịch mà sẽ thực kịch đầu tiên cứ sầm đau từ lớn một bò bạn một bò xinh để chui trôi trống đó đầm là cá rồi bò vào tê chiên trắng và thiên là bọt nắng cây tròn này dày thá lúc ra từ miền sạc một phiệp bằng đồng mình đào đi bà lúc ra từ miền sạc một phiệp bằng đồng đào bằng hạt bằng riêng nắng tớ về chia một số bài muối nóng ca thôi miền ca đi chùm rán nô một bò xinh để chui trôi trống vào tê chiên mùi bà hãy chụp bố ca bọ sai là của tia hó nó tin ít kia mình miền một quạt tế để cho này hỏi dương lợn ông pi từ phiệp sùng cúng và bọt sát nâng ở so sơ tiếng o tại mà đo bạn chẳng lúc ru bây giờ sừng khai phần này tấu dương từ lọt một mớ ông pi cùng rung tái tiếng o kia và lùm non pa nhá và tê này mùi nó lơ sờ lốp miền ca đi chùm rán mình đôi kia tê và tê khla đi chùm rán khla tiết nâu tại cây cỏ chùm pua pa nhá ní miền pẹ pon chỉ tràn này tăng pi đặc biệt đặc non cục crom chùm luôn phải chia chốn nâng thôn thiên manu nó khôngประเทศ nút bằng đài cho quốc ca bằng ca thôn thiên manu ni lục tra từ miền cao rúng chỉ chạm bài hai bậc cách cả ní ban sầm rạch nút khơi sẽ từ cách được bỏ chia nâng rít lụt lót chia mình khàn bà đòi mơ khơi bị côn đầm lái nay cao rúng để ai cài privacyประเทศ chết bài này hỏi tự miền tu sna mùi lực lặng thả cao rúng chia cần lưới nóng ca bị vót sẽ từ cách bạn chân dưới mình tó mó chùm nọt pa nhà ta tu snaประเทศ khẳng lớn ní miền ắt thần ấy đôi mình khạc nằm bay chiaประทิบ សម្រាប់ជួយបំភ្លឺដល់ការបកស្រាយចំណុចប្រធានឲ្យបានក្បោះក្បាយចាំបាច់ត្រូវយល់ន័យនៃពាក្យគន្លឹះជាមុនសិនពាក្យដែលត្រូវបញ្យល់រួមមានទី1គឺពាក្យការអប់រំដែលសំដៅទៅលើសកម្មភាពបណ្ដុះបណ្ដាលសិក្សារៀនសូត្រវឹកហាត់ឲ្យស្ទាត់ជំនាញចំណែកឯពាក្យគន្លឹះមានន័យថាជាកូនសោឬក៏ជាមុតជបាយបាទរីឯពាក្យការអភិវឌ្ឍគឺការធ្វើឲ្យមានភាពរីករូតលាស់និងពាក្យសេដ្ឋកិច្ចបានសេចក្តីថាមុខរបរដែលមានប្រយោជន៍ដ៏សំខាន់សម្រាប់ទ្រទ្រង់ប្រទេសនីមួយៗបាទអញ្ចឹងយើងសរុបអត្ថន័យប្រធានមកវិញមកតាមអត្ថន័យនៃពាក្យគន្លឹះខាងលើទស្សនៈប្រធានចង់កំណត់ថាសកម្មភាពនៃការបណ្ដុះបណ្ដាលគឺជាកូនសោដ៏ចាំបាច់ក្នុងការធ្វើឲ្យកិច្ចការឬរបបផ្សេងក្នុងប្រទេសមានការចម្រើនលូតលាស់បាទឥឡូវយើងបន្តទៅលើការបកស្រាយប្រធានបាទជាការពិតណាស់ការអប់រំជាគន្លឹះក្នុងការអភិវឌ្ឍសេដ្ឋកិច្ចព្រោះដំណើរការកសាងសេដ្ឋកិច្ចឲ្យលូតលាស់លុះត្រាតែមានធនធានមនុស្សដែលបានទទួលការអប់រំយើងដឹងហើយថាការអប់រំជាសកម្មភាពបណ្ដុះបណ្ដាលព្រានប្រដៅមនុស្សឲ្យក្លាយជាមនុស្សពេញលេញចំពោះបញ្ហានេះគឺទាមទារឲ្យមជ្ឈដ្ឋានទាំង3គឺគ្រួសារសាលារៀននិងសង្គមមានទំនាក់ទំនងនិងសហការគ្នាទៅវិញទៅមកកសាងធនធានចាំបាច់សម្រាប់បម្រើការកសាងសេដ្ឋកិច្ចហេតុនេះមជ្ឈដ្ឋាននីមួយៗត្រូវបំពេញតួនាទីរបស់ខ្លួនឲ្យបានល្អដោយបាទអញ្ចឹងចំពោះគ្រួសារតើត្រូវបំពេញនូវកិច្ចការអីខ្លះដើម្បីសម្រេចនូវសកម្មភាពនៃការបណ្ដុះបណ្ដាលចំពោះគ្រួសាររួមចំណែកបណ្ដុះបណ្ដាលកូនចៅឲ្យចេះប្រើប្រាស់ពាក្យសម្ដីបណ្ដុះសិលធម៌សុជីវធម៌គុណធម៌ដល់ពួកគេផ្ដល់ជាគំរូល្អៗដល់ពួកគេបណ្ដុះស្មារតីឲ្យពួកគេមានទឹកចិត្តស្រឡាញ់គ្រួសារនិងសង្គមពោលគឺមានគំនិតជាតិនិយមនិងមាតុភូមិនិយមបញ្ជូនកូនចៅឲ្យចូលសិក្សាតាមភូមិសិក្សានីមួយៗបាទចំណុចទាំងអស់នេះគឺជាសកម្មភាពនិងជាកាតព្វកិច្ចមួយចំនួនដែលឪពុកម្ដាយឬក៏មជ្ឈដ្ឋានគ្រួសារត្រូវបំពេញ
ហើយម្យ៉ាងទៀតគឺត្រូវមានការចូលរួមសហការពីសាលារៀនផងដែរទើបការអប់រំបណ្ដុះបណ្ដាលរបស់យើងនឹងអាចទទួលបានផលល្អប្រសើរមកកម្រិតទៀតបាទអញ្ចឹងចំពោះសាលារៀនត្រូវរៀបចំកម្មវិធីសិក្សាសម្រាប់បម្រើការងារអប់រំផ្ដល់នូវចំណេះដឹងច្បាស់លាស់ប្រកបដោយលក្ខណៈវិទ្យាសាស្ត្រផ្ដល់វិធីសាស្ត្រសិក្សាស្រាវជ្រាវតាមរយៈការអានឯកសារផ្សេងៗឬតាមរយៈប្រព័ន្ធបច្ចេកវិទ្យាត្រូវសម្រេចឲ្យបាននៅចក្ខុស្ដំនៃការអប់រំទន្ទឹមនឹងបានការចូលរួមពីគ្រួសារនិងសាលារៀនអញ្ចឹងសង្គមក៏មានតួនាទីដ៏ចាំបាច់មួយក្នុងការសម្រេចឲ្យបាននូវការអប់រំដែរអញ្ចឹងសួរថាតើសង្គមត្រូវធ្វើអីខ្លះអញ្ចឹងសង្គមត្រូវផ្ដល់បទពិសោធន៍បន្ថែមថ្មីៗទៀតតាមរយៈមនុស្សនៅជុំវិញខ្លួននិងកិច្ចការងារដែលពួកគេធ្វើរក្សាបាននូវសេចក្តីសុខសុវត្ថិភាពពោលគឺកសាងសង្គមសន្តិភាពប្រកាន់យកនីតិរដ្ឋផ្ដល់ឱកាសឲ្យពួកគេបានប្រើប្រាស់ចំណេះជំនាញរបស់ខ្លួនគេឲ្យចំទិសដៅបាទអញ្ចឹងបើកវងកញ្ចក់បន្តិចតាក់ទងជាមួយនឹង3ចំណុចដែលខ្ញុំបានលើកពីមជ្ឈដ្ឋានគ្រួសារសាលារៀននិងសង្គមដែលប្រធានបទរបស់យើងគេនិយាយថាការអប់រំជាគន្លឹះក្នុងការអភិវឌ្ឍសេដ្ឋកិច្ចអញ្ចឹងគឺលោកគ្រូចង់បង្ហាញថាបាទតើតើមានធនធានមនុស្សដែលបានទទួលការអប់រំពីមជ្ឈដ្ឋានទាំង3នេះហើយអញ្ចឹងទៅពួកគេនីមួយៗហ្នឹងអាចប្រើប្រាស់សមត្ថភាពរបស់ពួកគេដើម្បីបន្តទៅអភិវឌ្ឍសេដ្ឋកិច្ចបានអញ្ចឹងសួរថាតើសកម្មភាពអីខ្លះដែលពួកគេអាចចូលរួមអភិវឌ្ឍសេដ្ឋកិច្ចទាំងនោះឥឡូវយើងបន្តទៅទៀតណាការសហការរវាងមជ្ឈដ្ឋានទាំង3នេះហើយដែលធ្វើឲ្យធនធានមនុស្សរបស់យើងក្លាយជាមនុស្សពេញលេញមានសមត្ថភាពពិតប្រាកដក្នុងការចូលរួមកសាងសេដ្ឋកិច្ចឲ្យរីកចម្រើនគ្រប់វិស័យដូចជាវិស័យកសិកម្មចូលរួមបង្កើនផលវិស័យពាណិជ្ជកម្មបណ្ដាក់ទុនរកស៊ីវិនិយោគវិស័យឧស្សាហកម្មសិប្បកម្មបង្កើតសង្វាក់ផលិតកម្មបំពេញតម្រូវការទាំងក្នុងនិងក្រៅប្រទេសវិស័យទេសចរណ៍នាំភ្ញៀវជាតិអន្តរជាតិថែរក្សាកេរមរតកវប្បធម៌វិស័យគមនាគមន៍កសាងថែរក្សានិងប្រើប្រាស់ដើម្បីចូលរួមលើកកម្ពស់សេដ្ឋកិច្ចជាតិតាមរយៈការរីកចម្រើនវិស័យទាំងនេះហើយដែលធ្វើឲ្យកម្រិតជីវភាពរបស់ពលរដ្ឋកើនឡើងដូច្នេះប្រទេសជាតិក៏រីកចម្រើនដូចគ្នាដែរបាទអញ្ចឹងមានន័យថាវិស័យផ្សេងអាចដំណើរការបានលុះត្រាតែមានធនធានមនុស្សដែលអាចស្របជាមួយនឹងវិស័យហ្នឹងបាទអញ្ចឹងយើងដឹងហើយថាមនុស្សម្នាក់គឺមានជំនាញអត់ដូចគ្នាទេបាទអ្នកខ្លះគាត់ពូកែផ្នែកខាងកសិកម្មអញ្ចឹងទៅអញ្ចឹងធនធានមនុស្សផ្នែកកសិកម្មគឺត្រូវតម្រូវឲ្យចូលរួមក្នុងវិស័យកសិកម្មចំណែកឯអ្នកខាងពូកែខាងពាណិជ្ជកម្មគឺឲ្យគាត់ចូលទៅអភិវឌ្ឍផ្នែកពាណិជ្ជកម្មចំណែកវិស័យឧស្សាហកម្មបាទអញ្ចឹងពួកគេដែលមានជំនាញខាងឧស្សាហកម្មក៏ចូលទៅផ្នែកឧស្សាហកម្មអញ្ចឹងទៅអញ្ចឹងមានន័យថាផ្នែកនីមួយៗកិច្ចការងារនីមួយៗនៅក្នុងប្រទេសអាចមានដំណើរការទៅមុខបានរលូនឬមិនរលូននោះគឺអាស្រ័យទៅលើធនធានមនុស្សរបស់យើងនោះឯងអញ្ចឹងហើយបានថាតើតែមានការអប់រំទៅសេដ្ឋកិច្ចមានការរីកចម្រើនបាននោះឥឡូវយើងមកមើលអំពីទស្សនវិជ្ជាសង្គមយើងវិញម្ដងណាបាទសង្គមយើងមានការរីកចម្រើនសេដ្ឋកិច្ចដោយសពថ្ងៃក៏ព្រោះតែយើងបានបណ្ដុះបណ្ដាលធនធានមនុស្សលើគ្រប់វិស័យនាពេលកន្លងមកស្របជាមួយគ្នានេះទោះបីកំពុងស្ថិតក្នុងបរិបទ COVID-19 ក៏ដោយរាជរដ្ឋាភិបាលបានយកចិត្តទុកដាក់ខ្ពស់លើសុខភាពនិងការសិក្សាអប់រំរបស់ប្រជាពលរដ្ឋដដែលពោលគឺក្រសួងអប់រំបានរៀបចំការសិក្សាតាមប្រព័ន្ធអេឡិចត្រូនិកឬការសិក្សាពីចម្ងាយក៏ព្រោះតែមិនចង់ឲ្យមានការខកខានការបណ្ដុះបណ្ដាលម្យ៉ាងព្រួយបារម្ភខ្លាចកុមារនិងយុវជនរបស់យើងខ្លាចជាអនាគតជនដែលអាចជះឥទ្ធិពលអាក្រក់ដល់ការរីកចម្រើនសេដ្ឋកិច្ចជាតិរបស់យើងកន្លងមកយើងរីកចម្រើនបានមកកម្រិតហើយប៉ុន្តែសប្តាហ៍ថ្ងៃយើងកំពុងតែប្រឈមមុខជាមួយនឹងបញ្ហា COVID-19 តែទោះយ៉ាងណាក៏ដោយរដ្ឋាភិបាលមិនភ្លេចអំពីការបណ្ដុះបណ្ដាលធនធានមនុស្សទេពីព្រោះថាធនធានមនុស្សគឺជារឿងសំខាន់មួយក្នុងការស្ដារសេដ្ឋកិច្ចប្រទេសគ្រប់សម័យកាលទាំងអស់បើខ្វះធនធានមនុស្សអត់ចេះមនុស្សល្ងងអញ្ចឹងសេដ្ឋកិច្ចនឹងធ្លាក់ចុះដោយខ្លួនឯងតែម្ដងបាទព្រោះថាអត់មានសមត្ថភាពក្នុងការធ្វើកិច្ចការងារផ្សេងៗបានឥឡូវយើងបន្តទៅមើលអំពីទស្សនវិជ្ជាប្រវត្តិសាស្ត្របាទសម័យអង្គរក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី7ព្រះអង្គជាស្ដេចដែលមានបញ្ញាញាណបានធ្វើឲ្យសេដ្ឋកិច្ចរុងរឿងល្បីល្បាញក្នុងទំព័រប្រវត្តិសាស្ត្រក៏ព្រោះតែសម័យនោះបានលើកកម្ពស់ការសិក្សាអប់រំតាមរយៈការបង្កើតឲ្យមានសាលារៀនមានទាំងសាកលវិទ្យាល័យដើម្បីបង្ហាត់បង្រៀនប្រជារាស្ត្ររបស់ទ្រង់ឲ្យមានចំណេះដឹងអាចចូលរួមកសាងសេដ្ឋកិច្ចជាតិបានដូចជាលើកកម្ពស់វិស័យកសិកម្ម
គមនាគមន៍ជាដើមបាទឥឡូវយើងបន្តទៅសម័យមួយទៀតណាបាទសម័យសង្គមរាស្ត្រនិយមក្រមព្រះរាជកិច្ចដឹកនាំរបស់ព្រះបាទនរោត្តមសីហនុជាព្រះរាជាដែលមានសមត្ថភាពខ្ពស់ដែរនោះបានធ្វើឲ្យប្រទេសកម្ពុជាមានការរីកចម្រើនគ្រប់វិស័យបណ្ដាប្រទេសតូចធំទទួលស្គាល់រាប់អានជាមិត្តហើយចាត់ទុកប្រទេសកម្ពុជាជាកោះសន្តិភាពនេះដោយសារតែព្រះបាទនរោត្តមសីហនុបានយកចិត្តទុកដាក់លើការសិក្សាអប់រំដោយបង្កើតសាលារៀនទូទាំងប្រទេសបង្កើតសាកលវិទ្យាល័យភូមិន្ទខ្មែរបច្ចុប្បន្នជាសាកលវិទ្យាល័យភូមិន្ទភ្នំពេញជាដើមម្យ៉ាងទៀតព្រះអង្គបានយកព្រះទ័យទុកដាក់លើវិស័យកសិកម្មដោយបានពង្រីកដីស្រែការជ្រើសរើសពូជស្រូវថ្មីការធ្វើនយោបាយទឹកជាដើមចំពោះវិស័យគមនាគមន៍បានកសាងកំពង់ផែអាកាសយានដ្ឋានផ្លូវរថភ្លើងដើម្បីសម្រួលដល់ការចរាចរណ៍ទំនិញរបស់ពលរដ្ឋឯផ្នែកឧស្សាហកម្មសិប្បកម្មក៏មានច្រើនដូចជារោងចក្រក្តារបន្ទះរោងចក្រស៊ីម៉ង់ត៍និងរោងចក្រកែវជាដើមណាបាទអញ្ចឹងមានថាសមិទ្ធផលក្នុងសម័យសង្គមរាស្ត្រនិយមគឺមានច្រើននេះហើយសពបញ្ជាក់ឲ្យឃើញថាការដឹកនាំរបស់ព្រះបាទនរោត្តមសីហនុដែលជាព្រះរាជាដែលមានការសិក្សាអប់រំខ្ពស់អញ្ចឹងការបង្កើតស្នាដៃបាទការដឹកនាំប្រទេសក៏មានកម្រិតខ្ពស់ហើយការយកចិត្តទុកដាក់នៃការបណ្ដុះបណ្ដាលដល់ប្រជាពលរដ្ឋរបស់ខ្លួននេះហើយដែលជាកត្តាមួយដែលជួយជំរុញឲ្យវិស័យផ្សេងនៅក្នុងប្រទេសកម្ពុជាយើងនាសម័យសង្គមរាស្ត្រនិយមមានដំណើរការល្អប្រសើរបាទឥឡូវយើងបន្តទៅទៀតណាបាទនៅក្នុងទិដ្ឋភាពអក្សរសិល្ប៍ជាក់ស្ដែងនៅក្នុងស្នាដៃអក្សរសិល្ប៍ប្រជាប្រិយរឿងមេយើងចៅមាណពដោយបានទទួលការណែនាំពន្យល់ពីនាងលក្ខិណាជាប្រពន្ធទើបធ្វើឲ្យមាណពមានសមត្ថភាពកែប្រែសេដ្ឋកិច្ចគ្រួសារពីភាពក្រីក្រទៅជាភាពមានបានជាសេដ្ឋីបាទតាមដំណើររឿងយើងបានដឹងថាមាយើងកន្លងមកគាត់ក្រណាស់ប៉ុន្តែដោយសារតែបានទទួលការអប់រំបាទមានការអប់រំអញ្ចឹងហើយបានជាអាចកែប្រែសេដ្ឋកិច្ចរបស់គាត់ណាគ្រួសាររបស់គាត់ដែលក្រីក្រកន្លងមកហ្នឹងឲ្យទៅជាភាពមានបានវិញឥឡូវយើងបន្តទៅស្នាដៃមួយទៀតគឺរឿងព្រះអាទិត្យថ្មីរះលើផែនដីចាស់របស់លោកសួនសុរិនបាទឆ្នាំ1960ដល់61ពានរង្វាន់អន្តរទេវីលេខ1រឿងនេះបានបង្ហាញថាការអប់រំពិតជាបានជះឥទ្ធិពលយ៉ាងខ្លាំងដល់ដំណើរការកសាងសេដ្ឋកិច្ចដោយសមបន្ទាប់ពីបានវិលត្រឡប់ទៅស្រុកកំណើតប្រកបរបរស្រែចម្ការវិញនោះនៅ2ឆ្នាំដំបូងសំធ្វើស្រែពុំសូវបានផលទេនេះក៏ដោយសារការធ្វើកសិកម្មបែបបុរាណធ្វើស្រែប្រវាស់មេឃម្យ៉ាងមិនមានចំណេះដឹងបទពិសោធន៍ឬបច្ចេកទេសច្បាស់លាស់ប៉ុន្តែនៅពេលសំបានដើរតាមមាគ៌ារបស់អង្គសម្ដេចឪដោយធ្វើស្រែបែបទំនើបមានប្រព័ន្ធទឹកជ្រើសរើសពូជជាដើមនោះសំទទួលបានផលល្អប្រសើរខុសពីពេលមុនមិនត្រឹមតែប៉ុណ្ណោះសំបានប្រើប្រាស់ចំណេះដឹងរបស់ខ្លួនដឹកនាំប្រជាជនក្នុងភូមិឃុំឲ្យចេះដឹងពីការធ្វើកសិកម្មចូលរួមលើកស្ទួយសេដ្ឋកិច្ចគ្រួសារនិងសង្គមជាតិស្របតាមផែនការរបស់អង្គសម្ដេចឪថែមទៀតផងបាទអញ្ចឹងមានថាស្អីក៏ដោយតើតែមានការអប់រំទើបមានការរីកចម្រើនបានបាទឥឡូវយើងបន្តទៅលើស្នាដៃចុងក្រោយគឺរឿងគូលីកំណែនអន្តិតលឹមបានពន្យល់បកស្រាយពីបញ្ហាទុក្ខវេទនារបស់រាស្ត្រខ្មែរដែលមនុស្សមួយចំនួនដូចជាអាចារ្យឆេងតាមួយយល់ខុសថាសេចក្តីទុក្ខទាំងនេះកើតចេញអំពីបុណ្យកុសលពីជាតិមុនតែបើតាមសម្ដីអន្តិតលឹមឃើញថាសេចក្តីទុក្ខនេះគឺកើតពីពួកអាណានិគមបារាំងជប៉ុនដែលតែងតែជិះជាន់សង្កត់សង្កិនរាស្ត្រនោះទៅវិញទេការបកស្រាយសេចក្តីទុក្ខនេះបានធ្វើឲ្យអ្នកទាំងនោះបានមើលឃើញពីភាពពិតមិនផ្ដេកដួលទៅនឹងកម្មផលតទៅទៀតហើយខិតខំចូលរួមប្រឆាំងនឹងពួកអាណានិគមរកឯករាជ្យជូនជាតិក្រោយពីបានឯករាជ្យប្រទេសក៏មានដំណើរការសេដ្ឋកិច្ចល្អឡើងវិញរួចផុតពីការកេងយកប្រយោជន៍ហើយម្នាក់មានពេលវេលាគ្រប់គ្រាន់សម្រាប់គ្រួសារនិងខ្លួនឯងដូចជាម៉ឹងបានកសាងគ្រួសារនិងអ្នកគ្រូគូរស់ជាដើមអញ្ចឹងនៅក្នុងទីនេះលោកគ្រូចង់បញ្ជាក់ថាអន្តិតលឹមគឺជាអ្នកដែលបានទទួលការអប់រំច្រើនបាទធ្លាប់បួសធ្លាប់រៀនហើយក៏ចេះថ្លឹងថ្លែងអំពីហេតុផលនៅក្នុងពុទ្ធសាសនាមិនគិតខុសទៅលើជំនឿផ្ដេសផ្ដាសដោយមើលឃើញថា
រឿងដែលសេចក្តីវេទនារបស់ខ្មែរយើងមិនមែនដោយសារតែរឿងកម្មពីអីទេគឺមកពីពួកបារាំងជប៉ុនទៅតើដែលអ្នកធ្វើបាបអញ្ចឹងការអប់រំបានផ្ដល់ទៅដល់អ្នកដែលអត់យល់នោះដូចជាអាចារ្យឆេងដូចជាតាមួយអីហ្នឹងក៏ដូចជាប្រជាជនខ្មែរមួយចំនួនដែលមានទស្សនៈស្របជាមួយនឹងអាចារ្យឆេងនឹងតាមួយហ្នឹងក៏បានញាក់ខ្លួនរលឹកឡើងវិញថាអំពើនេះរឿងនេះមិនមែនជារឿងពីបុព្វជាតិអីនោះទេគឺជារឿងដែលកើតឡើងពីពួកអាណានិគមតែប៉ុណ្ណោះបើសិនជាយើងធ្វើយ៉ាងណាលៃលកឲ្យបានរួចផុតពីអាណានិគមនោះនឹងមានដំណើរការល្អប្រសើរវិញហើយឃើញថានៅពេលដែលពួកគេខិតខំប្រឹងប្រែងបាទប្រឆាំងតស៊ូជាមួយបារាំងបាទទាមទារឯករាជ្យបានហើយអញ្ចឹងសេដ្ឋកិច្ចគ្រួសារនីមួយៗក៏មានស្ថិរភាពឡើងវិញបាទអញ្ចឹងចង់បញ្ជាក់ថាតើតែមានការអប់រំដែរទៅពួកគេអាចយល់នៅពេលដែលពួកគេអាចយល់ទៅអាចកសាងសេដ្ឋកិច្ចគ្រួសារនីមួយៗហ្នឹងឡើងវិញបានបាទអញ្ចឹងយើងបន្តទៅសរុបតែម្ដងសរុបសេចក្តីមកឃើញថាការអប់រំជាគន្លឹះក្នុងការអភិវឌ្ឍសេដ្ឋកិច្ចឲ្យរីកចម្រើនទាំងក្នុងសង្គមគ្រួសារនិងសង្គមជាតិយ៉ាងពិតប្រាកដមែនបាទវាតម្លៃឆ្លងតាមការបកស្រាយទស្សនៈប្រធានខាងលើរួចមកយើងអាចសន្និដ្ឋានបានថាពិតជាមានអត្ថន័យនិងខ្លឹមសារយ៉ាងប្រពៃដោយបានលើកបង្ហាញពីតម្លៃនៃការអប់រំបណ្ដុះបណ្ដាលដែលជាប្រភពដ៏សំខាន់មិនអាចខ្វះបានក្នុងការរីកចម្រើនខ្លួនឯងគ្រួសារនិងប្រទេសជាតិដូច្នេះក្នុងនាមយើងជាកុលបុត្រកុលធីតាត្រូវខិតខំរៀនសូត្រហើយប្រើប្រាស់ចំណេះដឹងនិងជំនាញរបស់ខ្លួនកសាងគ្រួសារនិងសង្គមជាតិយើងឲ្យបានរីកចម្រើនតទៅទៀតបាទអញ្ចឹងការបកស្រាយទស្សនៈប្រធានរបស់យើងគឺចប់ត្រឹមតែប៉ុណ្ណេះហើយអរគុណច្រើនសម្រាប់បងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាក្នុងការសិក្សាទៅលើប្រធានបទនេះបាទហើយបើសិនជាមានកង្វះខាតត្រង់ចំណុចណានោះក៏សូមខន្តីអភ័យទោសផងបាទអរគុណច្រើនណាបាទជម្រាបលា